រូបជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់របស់ Channel ខ្ទមអរូបថ្ងៃនេះខ្ញុំបានសាច់រឿងពីប្អូនប្រុសម្នាក់ដែលគាត់មានឈ្មោះថាតេងគាត់បានចែករំលែកសាច់រឿងដែលគាត់បានជួបប្រទះផ្ទាល់ហ្នឹងនៅក្នុងភូមិរបស់គាត់ប្អូនតេងគាត់បាននិយាយថាកាលដែលគាត់រៀននៅសាលាបឋមហ្នឹងប្រហែលជាឆ្នាំ2005-2006ហើយផ្លូវដែលចូលសាលារៀនរបស់គាត់គឺមានដើមអំពិលមួយហើយដើមអំពិលហ្នឹងគឺធំណាស់មនុស្សអោប 3-4 នាក់ក៏អត់ទាន់ចុំផងហើយជាញឹកញយគឺកន្លែងហ្នឹងតែងតែជួបហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ហើយពេលដែលមានការប៉ះទង្គិចឬក៏បុកគ្នាហ្នឹងភាគច្រើនគឺបាត់បង់ជីវិតនៅកន្លែងហ្នឹងតែម្ដងហើយម្ចាស់ដើមអំពិលហ្នឹងពេលដែលឃើញហេតុការណ៍បែបហ្នឹងគាត់ក៏គិតដែរគាត់ថាប្រហែលជាមានខ្មោចឬក៏ព្រាយកាន់នៅកន្លែងហ្នឹងហើយបានជាសបោមានគ្រោះថ្នាក់ចរាចរណ៍នៅកន្លែងហ្នឹងហើយគាត់ក៏ជួលអ្នកដែលមានជំនាញណាគេចេះកាលហ្នឹងគេប្រើអាណាងោងគាត់ឡើងតឡើងតកាត់ដើមអំពិលហ្នឹងហើយកាត់ឲ្យបានប្រហែលផងគាត់ក៏ធ្លាក់ពីលើដើមអំពិលហ្នឹងគឺបាក់ឆ្អឹងខ្នងតែម្ដងហើយម្ចាស់ដីម្ចាស់ដើមអំពិលហ្នឹងក៏បានទៅសួរសុខទុក្ខពូម្នាក់ហ្នឹងដែរហើយគាត់ក៏ប្រាប់ថាពេលដែលគាត់កំពុងតកំពុងតកាត់ហ្នឹងគាត់ស្រាប់តែឃើញក្បាលរបស់ប៉ុនណានៃបើកភ្នែកក្លោតដាក់គាត់ហើយសក់ក្បាលវិញឡើងកត្រេងកត្រើងក្បាលធំជាងល្អីទៀតពេលហ្នឹងគាត់ភ័យខ្លាំងពេកគាត់ក៏ស្វេស្វាទប់ដើមអំពិលមិនជាប់ធ្វើឲ្យគាត់ធ្លាក់មកដល់ដីហើយតាំងពីថ្ងៃហ្នឹងមកគាត់ជួលអ្នកផ្សេងដែលឲ្យតកាត់ហ្នឹងគឺអត់មានអាគេធានតកាត់ទេដោយសារតាម្នាក់គាត់តែឃើញដើមអំពិលហ្នឹងគេរៀងព្រឺសបល់ទៅហើយគាត់ក៏អត់ដឹងធ្វើម៉េចគាត់ក៏ទៅសួរតាអាចារ្យនៅវត្តណាហើយតាអាចារ្យថាឥឡូវបើសិនជាខ្មោចឬក៏ព្រាយនៅកាន់កន្លែងហ្នឹងមែនគាត់ឲ្យដេចគោលមួយដេចគោលហ្នឹងអត់បានសួរតាអាចារ្យថាយកមកពីណាទេគាត់ក៏យកទៅដំនឹងដើមអំពិលហ្នឹងហើយលងបាន 2-3 ថ្ងៃគាត់ក៏ជួលអ្នកឈើហ្នឹងទៅម្ដងទៀតដោយសារតាដើមអំពិលនឹងរៀងធំអញ្ចឹងអ្នកឈើគាត់ដល់តែ 2-3 ថ្ងៃហើយប៉ុន្តែគាត់បានតាអាមេឃខាងលើទេហើយមិនយូរប្រហែលគាត់ក៏ឃើញអ្នកឈើនឹងមកទៀតទេដល់ពេលគាត់ទៅសួរនាំដល់ផ្ទះអ្នកផ្ទះគាត់ក៏ប្រាប់ថាឥឡូវគាត់ឈឺក៏អត់បានតាទេចាំមើលបរិងស្រួលខ្លួនចំណាំងសិនមិនក៏តាទៀតហើយលងប្រហែលជា 2-3 ថ្ងៃគាត់ក៏ទទួលដំណឹងថាពូមួយដែលឈើគាត់ហ្នឹងគឺគាត់ងើបពីកន្ទះរួចទេហើយមួយយប់គាត់ក៏ទៅពីស្រែករវើរវាយស្រែកឲ្យគេជួយណាគាត់ថាកុំធ្វើបាបគាត់អីគាត់អត់មានចេតនាទេហើយប្រពន្ធនិងកូនរបស់គាត់លឺអញ្ចឹងហើយគាត់ក៏សួរនាំគាត់ក៏ប្រាប់ប្រពន្ធគាត់ថាគាត់អត់ដឹងជាឃើញអីទេសក់ក្បាលឡើងកត្រេងកត្រើងហើយភ្នែកឡើងប្រពន្ធប៉ុណ្ណាណៃមកជន់ទៅលើគាត់ណានៅពេលដែលកូននិងប្រពន្ធរបស់គាត់ដឹងរឿងបែបហ្នឹងហើយគាត់ក៏ទៅរកគ្រូហើយគ្រូគាត់ក៏បាននិយាយថាដោយសារតែយើងហ្នឹងប៉ះចំកូនរបស់គេធ្វើឲ្យកូនរបស់គេនឹងស្លាប់ហើយឥឡូវគេតាមមកសងសឹកឲ្យកូនរបស់គេវិញហើយប្រពន្ធគាត់ក៏សួរគ្រូដែរថាអ្នកកាន់នៅកន្លែងហ្នឹងគឺជាអីហើយគ្រូគាត់ក៏ប្រាប់ថាអ្នកកាន់នៅកន្លែងហ្នឹងគឺជាព្រាយហើយគេមានកូនចំនួន 2 នាក់ហើយឥឡូវកូនរបស់គេនឹងស្លាប់ម្នាក់ហើយទើបធ្វើឲ្យគេនឹងមុំមកក្តៅកាហាយហើយប្រពន្ធគាត់សួរដែរថាតើមានវិធីណាដែលអាចជួយប្តីគាត់អត់ហើយលោកគ្រូគាត់ថាចាំមើលគាត់ធ្វើកិច្ចចរចានិយាយមួយគេសិនតែគេចង់បានអីហើយបើសិនជាគាត់អាចជួយបានគាត់ជួយបើសិនជាគាត់ជួយមិនបានទេអាហ្នឹងវាលើសពីសមត្ថភាពរបស់គាត់ហើយប្អូនតេងគាត់ប្រាប់ថាបើសិនជាគាត់ចាំមិនភ្លេចទេប្រហែលជាម៉ោង 5 ម៉ោង 6 ល្ងាចតិចហ្នឹងលោកគ្រូគាត់ក៏រៀបចំពិធីធ្វើកិច្ចចរចានិយាយជាមួយគេហើយពេលហ្នឹងផ្អើលអស់ហើយអ្នកស្រុកអ្នកភូមិនាំគ្នាមកមើលប្រងព្រាតពេញហ្នឹងហើយម្ចាស់ដីម្ចាស់ដើមអំពិលហ្នឹងគាត់ក៏មកមើលដែរហើយលោកគ្រូគាត់ក៏សួរទៅព្រាយនឹងថាតើអ្នកឯងចង់បានអីព្រាយនឹងក៏តបវិញថាអញចង់បានអីទាំងអស់ដោយសារតែវាមកកំទេចទីជំរករបស់អញហើយសម្រាប់កូនរបស់អញទៀតហើយឥឡូវក៏អញតាមមកយកជីវិតរបស់វាវិញហើយលោកគ្រូគាត់និយាយបន្តជាមួយនឹងព្រាយនឹងថាបើសិនជាគាត់សែនមន់ស្ងោរឬក៏ជ្រូកខ្វាយអីឲ្យតើអ្នកឯងយកអត់ព្រាយនឹងវាក៏តបវិញថាអញមិនត្រូវការអញមិនយកអ្វីទាំងអស់វាស្លាប់កូនរបស់អញអញ្ចឹងអញត្រូវតែយកជីវិតរបស់វាវិញហើយពេលដែលព្រាយនឹងនិយាយចប់លោកពូដែលឈើហ្នឹងឃើញមានឈាមចេញពីមាត់របស់គាត់ហើយពេលដែលលោកគ្រូគាត់ទៅមើលទៅទើបដឹងថាលោកពូហ្នឹងគាត់បាក់ក៏ស្លាប់អត់ទៅហើយព្រាយហ្នឹងក៏វានិយាយទៀតថាកុំឲ្យមានអ្នកណាមកញ៉ៃញ៉ៃកន្លែងវាសោះប្រយ័ត្នតែវាអត់ឲ្យនៅសុកមកភូមិហ្នឹងបន្ទាប់ពីលោកគ្រូធ្វើកិច្ចចរចានិយាយជាមួយគេអត់ត្រូវហើយលោកពូម្នាក់ដែលឈើហ្នឹងក៏បាត់បង់ជីវិតដែរហើយដើមអំពិលនៅកន្លែងហ្នឹងអត់មានអាគេទៅប៉ះពាល់ឬក៏ទៅញ៉ៃញ៉ៃនៅកន្លែងហ្នឹងទៀតទេហើយថ្ងៃមួយហ្នឹងមានប្តីប្រពន្ធ 2 នាក់អត់ដឹងថាគាត់មកពីណាទេមកពីផ្សារមិនដឹងឬក៏មកពីណាអត់ដឹងទេគាត់ជិះដល់ប្រពន្ធរបស់គាត់ណាហើយគាត់ជិះឡើងលឿនហើយប្រពន្ធរបស់គាត់ឆ្ងល់ដែរថារដងប្តីរបស់គាត់អត់ដែរបើកម៉ូតូលឿនទេហើយដល់ពេលថ្ងៃហ្នឹងមិនដឹងថាម៉េចជិះម៉ូតូមូរ៉ានឹងលឿនហើយប្រពន្ធគាត់ក៏សួរក៏ទះស្មាសួរថាឯងមិនក៏បើកម៉ូតូលឿនម្លេះហើយប្តីរបស់គាត់អត់តបតមួយគាត់ទេគាត់ខំមូលផងក្តិចផងហើយប្តីរបស់គាត់កាន់តែបើកលឿនទៅ
ជិះមកដល់បុកដើម7នឹងតែម្ដងហើយធ្វើឲ្យគាត់ប្តីរបស់គាត់ហ្នឹងបាក់កស្លាប់ព្រាមទៀមហើយប្រពន្ធរបស់គាត់ហ្នឹងបាក់ជើងមកចំហៀងហើយគេដឹកទៅគាត់ទៅព្យាបាលនៅពេទ្យក្នុងខេត្តហើយតាំងពីថ្ងៃហ្នឹងមកម្ចាស់ដើម7ថាបើសិនជានៅតែអញ្ចឹងទៀតវាពិបាកមានបកគ្រោះថ្នាក់ដល់ឲ្យគេគ្រប់គ្នាដែលឆ្លងកាត់នៅកន្លែងហ្នឹងបើសិនជាដើម7ហ្នឹងនៅហើយអត់រោរឿងអត់ប៉ះពាល់ដល់អ្នកណាហ្នឹងអត់អីទេប៉ុន្តែអានេះវាមានបញ្ហាគ្រោះថ្នាក់រហូតប្អូនតេងគាត់និយាយថាគាត់ចាំមិនបានថាថ្ងៃទឹកមិនដឹងឬក៏ថ្ងៃបុណ្យជាតិដែលគេអត់រៀនមិនដឹងគាត់ជាមួយនឹងមិត្តភ័ក្តិគាត់មកក្រុមហ្នឹងគាត់នាំគ្នាដើរលេងផ្ទះអ្នកនេះម្ដងផ្ទះអ្នកនោះម្ដងអញ្ចឹងទៅហើយកាលជំនាន់ហ្នឹងគឺមិនសូវមានកង់មានអីសបោអីណាដូចយើងឥឡូវហ្នឹងទេហើយពេលដែលគាត់ដើរលេងមួយមិត្តភ័ក្តិគាត់ស្រាប់តែឃើញមានកយន្តបុកគ្នាពួកគាត់ក៏នាំគ្នាទៅមើលពេលដែលគាត់ទៅដល់គាត់ឃើញមានបុរសម្នាក់ហ្នឹងទៅនៅលើមេឃ7ហើយការទៅនៅលើមេឃ7ហ្នឹងមិនមែននៅមានជីវិតទេគឺគាត់បានស្លាប់បាត់ទៅហើយដោយសារតែពោះគាត់ចង់ជាមួយនឹងមេឃ7ណាហើយគាត់ឮចាស់ៗនៅហ្នឹងនិយាយថាគាត់ក៏ឆ្ងល់ដែរថាកយន្ត2ហ្នឹងវាជីបច្រាស់ទៅគ្នាទេហេតុអីបានមកដល់កន្លែងហ្នឹងទៅជាបុកគ្នាមកទំហឹងធ្វើឲ្យបរិះអ្នកដែលបើកយន្តហ្នឹងទៅនៅលើមេឃ7ហ្នឹងហើយបាត់បង់ជីវិតអញ្ចឹងទៅហើយកយន្តមួយដឹកអ្នកច្រូតស្រូវហើយកយន្តមួយទៀតហ្នឹងដឹកកដាប់ស្រូវហើយនឹងលបោះរនីលណាលពេញតែខ្នល់ហ្នឹងហើយដល់ពេលគាត់ឃើញចឹងគាត់ថាគាត់សង្វេគហើយគាត់នឹងញ័រដៃញ័រជើងហើយពេលហ្នឹងគាត់អត់មានទៅដើរលេងណាទៀតញ៉ៃញ៉ៃទេគាត់ក៏នាំគ្នាត្រឡប់ទៅផ្ទះវិញហើយគាត់យករឿងហ្នឹងទៅប្រាប់ពុកម្ដាយរបស់គាត់ដែរហើយពុកម្ដាយគាត់ក៏បន្ទោសថាហើយហ្នឹងថ្ងៃបុណ្យថ្ងៃទៀនឬថ្ងៃគេអត់រៀនហ្នឹងអត់មានចេះនៅផ្ទះនៅសំបែងចេះជួយការងារផ្ទះគាត់ទេគាត់ទៅនាំគ្នាដើរលេងអញ្ចឹងទៅហើយឃើញមានគ្រោះថ្នាក់ច្រើនអត់ចេះនៅផ្ទះនៅអីខ្លះផងហើយតែអត់នៅហ្នឹងប្រយ័ត្នតែគាត់ដាក់ច្បាក់ដាក់អីហើយការជំនាន់ហ្នឹងចាស់ឲ្យតាគម្រាមកូនសាក់ដាក់ច្បាក់ជើងតែជាក់ស្ដែងគាត់មិនដែលបានធ្វើទេគាត់ចាគម្រាមអញ្ចឹងទៅប្អូនតេងគាត់និយាយថាម្ចាស់ដីម្ចាស់ដើម7អ្នកស្រុកអ្នកភូមិព្រមទាំងឪពុកម្ដាយរបស់គាត់និងលោកមេភូមិនឹងធ្វើការប្រជុំពិភាក្សាគ្នាថាត្រូវធ្វើម៉េចបើនៅតែមានបញ្ហានៅតែមានគ្រោះថ្នាក់រហូតអញ្ចឹងហើយលោកមេភូមិគាត់ក៏បញ្ចេញយោបល់ថាឥឡូវយើងរៃបច្ច័យគ្នាម្នាក់បន្តិចមកដើម្បីទៅនិមន្តព្រះសង្ឃឲ្យព្រះសង្ឃមកធ្វើកិច្ចនៅកន្លែងហ្នឹងបើសិនជាຕົកដើម7ហ្នឹងនៅកន្លែងហ្នឹងទៀតច្បាស់ណាស់ប្រកាសជាមានបញ្ហាបន្តមិនខានហើយគ្រប់គ្នាពេលដែលឮលោកមេភូមិគាត់និយាយចឹងហើយក៏យកស្របតាមគាត់ហើយក៏នាំគ្នារៃបច្ច័យបានមួយចំនួនហើយក៏ទៅនិមន្តព្រះសង្ឃឲ្យព្រះសង្ឃមកធ្វើកិច្ចមកសូត្រមន្តនៅកន្លែងហ្នឹងហើយការសូត្រមន្តហ្នឹងសូត្រតាំងពីព្រឹករហូតដល់ថ្ងៃត្រង់ហើយគាត់មានជាអំបោះខ្សែសមាចងពាត់ជំវិញដើម7ហ្នឹងហើយឲ្យអ្នកកាប់អ្នកអាឈើហ្នឹងកាប់ផ្លុំបដួលដើម7ហ្នឹងទៅហើយគេក៏អត់មានជាបញ្ហាគ្រោះថ្នាក់អីដែរហើយតាំងពីថ្ងៃដែលកាត់ដើម7ហ្នឹងបាត់ទៅហើយកន្លែងហ្នឹងក៏អត់ដែលជាមានគ្រោះថ្នាក់ឬក៏បញ្ហាឬក៏បុកប៉ះតកិច្ចគ្នាគឺអត់មានទៀតទេបើកាលពីមុនវិញងាកឮតាដួលងាកតាប៉ះងាកតាបុកហើយបាត់បង់ជីវិតរហូតហើយតាំងពីប្រសង់មកសូត្រមកប្រោះព្រំនៅកន្លែងហ្នឹងទៅគឺស្ងាត់អត់មានកើតជាបញ្ហាអីទេចំពោះសាច់រឿងទី1របស់ប្អូនតេងក៏មានតែប៉ុណ្្នឹងអញ្ចឹងយើងចូលសាច់រឿងបន្ទាប់របស់គាត់ទៅគាត់ថាគាត់ចាំបានថាពេលហ្នឹងគាត់អាយុប្រហែលជា9ឆ្នាំហើយប្អូនស្រីរបស់គាត់អាយុប្រហែលជា7ឆ្នាំហើយថ្ងៃមួយហ្នឹងឪពុករបស់គាត់បានមកពីបោកស្រូវវិញណាហើយកាលស្រីហ្នឹងគេបោកជាមួយនឹងអាម៉ាស៊ីនបោកស្រូវអាពណ៌ខៀវហ្នឹងហើយប្លន់លឺឡងភូមិ1ភូមិ2ឲ្យតែពេលបោកម្ដងហើយពេលដែលគាត់មកពីច្រូតពីបោកស្រូវវិញម៉ោងប្រហែលជា9កន្លះអីហើយទ្រាំតែគាត់ហើយដៃណាហើយដល់ពេលគាត់មកដល់ពេលហ្នឹងម្ដាយរបស់គាត់ដូចជាស្លោនឹងជាស្លោមិនដឹងឬក៏ជាជៀនសាច់មិនដឹងទេហើយគាត់មកពីបោកស្រូវវិញគាត់មានអារម្មណ៍អស់កម្លាំងហើយគាត់និយាយដែរថាយាប៉ែនេះធ្វើម្ហូបអត់ដែលត្រូវចិត្តសោះហើយក៏គាត់ប្រើគាត់ពីអ្នកបងប្អូនហ្នឹងឲ្យទៅទិញសាច់ពិសេសឲ្យគាត់ហើយការជំនាន់ហ្នឹងផ្ទះគាត់ហ្នឹងគឺមានផ្លូវឆ្លងអូហើយផ្លូវកាត់ហ្នឹងវារៀងលឿនបើសិនជាគាត់ដើរទៅផ្លូវត្រង់ហ្នឹងវារៀងឆ្ងាយដែរទ្រាំតែដល់ហ្នឹងមិនដឹងស្មានណាបានមកវិញផងហើយគាត់ក៏ដើរឆ្លងអូពីអ្នកប្អូនស្រីរបស់គាត់ហើយអូនៅរាប់មាត់អូហ្នឹងគឺមានដើមត្នោតជាជួរអញ្ចឹងទៅហើយជួនជាពេលហ្នឹងប្អូនស្រីរបស់គាត់ហ្នឹងកាលណាអំពាត់ដៃអាស័យហ្នឹងដើរកវីកវត្តអញ្ចឹងទៅហើយក៏ទៅដើរមកស្ទុះហ្នឹងក៏ទៅដល់កន្លែងគេលក់សាច់ពិសេសហ្នឹងហើយទិញហើយអីហើយគាត់ក៏ពីអ្នកបងប្អូនក៏ត្រឡប់មកវិញហើយពេលហ្នឹងដើរតាមផ្លូវឆ្កែវាដេញខំគាត់ហើយគាត់ភ័យពេកពីអ្នកបងប្អូនក៏នាំគ្នារត់ទៅពួននៅកន្លែងគុំស័យហើយពួនបានមកស្ទុះប្អូនគាត់ប្រាប់ថាកាលហ្នឹងប្អូនគាត់មិនមែនហៅគាត់បងទេថាអាតេង
ហើយមកទឹកស្អីនេះស្រក់លើខ្នងអញហើយស្អិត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 ឆ្អាបឆ្អាបដល់ពេលអើយប្អូនតេងគាត់ក៏យកដៃទៅប៉ះលើស្មាប្អូនស្រីគាត់ណាហើយល្អិលល្អិលហើយយកទឹកហ្នឹងមកហិតហើយគាត់ថាស្អីគេហ្នឹងទឹកល្អិលល្អិលតែហ្នឹងដល់ពេលគាត់សន្លឹងមើលទៅលើអាកុំអស័យហ្នឹងក៏ស្រាប់តែឃើញរូបរាងអើយយាយចំណាស់ម្នាក់ហើយឃើញភ្លើងភ្លឺផ្លេតយាយចំណាស់ហ្នឹងសក់គាត់រៀងលបាយសដីខ្មៅហើយមុខឡើងជ្រួញហើយហៀទឹកមាត់ក៏ខ្លាក់ហើយស្រែកជួយផងអាស្រែករបៀបតិចលក្ខណៈថាជួយផងលក្ខណៈសលេងបែបហ្នឹងណាហើយគាត់ជាមួយនឹងប្អូនគាត់ក៏ថាមិនដឹងជាស្អីក៏ថាចុះហើយមិនមានយាយអីទៅលើដើមលើចុងអស័យអញ្ចឹងហើយក៏នាំគ្នារត់ចេញពីគុំអស័យហ្នឹងហើយឆ្កែវាអត់មានចូលមកដល់កន្លែងគុំអស័យហ្នឹងទេហើយគាត់ក៏ស្រែកហៅឲ្យអ្នកដែលនៅចិត្តហ្នឹងថាពូអើយពូឯងជួយយាយនោះតិចមើលគាត់ទៅជាប់អីនៅលើចុងអស័យហ្នឹងដល់ពេលពូហើយនឹងអ្នកស្រុកនៅម្ដុំហ្នឹងដល់ពេលឮក្មេងហៅក៏នាំគ្នាស្ទុះចេញមកហើយដល់ពេលពួកគាត់នាំគ្នាមើលទៅថាហើយយាយបិណ្ឌតាហើយយាយបិណ្ឌគាត់ជាអាមលក្ខណៈថាគាត់ពីអ្នកបងប្អូនគាត់ក៏អត់ដឹងថានឹងជាអាបទេព្រោះគាត់អត់ស្គាល់គាត់នៅរៀងក្មេងដែរណាដល់ពេលពូហើយនឹងអ្នកស្រុកអ្នកភូមិថាយាយបិណ្ឌតាហើយយាយបិណ្ឌជាអាបអីហ្នឹងហើយយាយបិណ្ឌក៏ទៅស្រែកថាជួយផងជួយនៅតែស្រែកឲ្យគេជួយចឹងឯងហើយម៉ោងប្រហែលជាពេលហ្នឹងចូលម៉ោង10ហើយម៉ោង10ជាងហើយដល់ពេលអ្នកស្រុកអ្នកភូមិថាអញ្ចឹងតើបានឆ្ងល់ថាយាយហ្នឹងក៏មិនដែលមកនៅចិត្តគេចិត្តឯងហើយយាយហ្នឹងក៏គាត់អត់ដែលមានបងប្អូនឬក៏ប្តីឯដែរគាត់នៅកមុំចាស់ណាហើយនៅចុងភូមិនោះកដាភូមិកដាវាស្រែតឯងហើយភូមិហ្នឹងកាលពីមុនឈ្មោះភូមិទំពុងហើយគេមានភូមិទំពុងលិចហើយទំពុងកើតហើយយាយហ្នឹងក៏នៅទំពុងខាងកើតហើយគាត់អត់ដែរចេញតាណាប្តេជ្ញាទេហើយអ្នកស្រុកអ្នកភូមិក៏មិនសូវជាបានទៅកន្លែងគាត់ឯសារតែគាត់ទៅរស់នៅវាលស្រែឆ្ងាយតែគាត់ចឹងទៅហើយដល់ពេលឲ្យគេជួយមិនបានមកខ្លួនឯងជាប់នៅលើចុងអស័យណោះហើយសត្វតែប្រឡាឆ្កះពេញហ្នឹងហើយដល់អញ្ចឹងទៅពូនោះថាបើគាត់ជាអាបចឹងគាត់ຕົកគាត់នៅអត់បានដែរហើយគាត់ថាឥឡូវធ្វើម៉េចបើសិនជាຕົកគាត់នៅក៏គាត់ខ្លាចថាគាត់បកគ្រោះថ្នាក់ដល់អ្នកដទៃហើយបើថាឡើងទៅជួយគាត់ក៏ជួយមិនបានដែរបើគាត់មុតឡើងស្កេះស្កាស់ពេញតែពោះវៀនពោះតាំងគាត់ហ្នឹងហើយក៏ហៅលោកមេភូមិមកលោកមេភូមិគាត់ថាគាត់សុំទោសដែរប៉ុន្តែក៏មិនដឹងធ្វើម៉េចគាត់មានតែសម្រេចចិត្តទេបើសិនជាຕົកឲ្យយាយបិណ្ឌនឹងនៅខ្លាចអ្នកស្រុកអ្នកភូមិគាត់មានការភ័យខ្លាចអញ្ចឹងហើយក៏មូលមតិគ្នាក៏ដុតដើមអាស័យហ្នឹងក៏កុំតិចចោលទៅហើយដើមអាស័យហ្នឹងក៏ឆេះណាឆេះរៀលពេញហ្នឹងអញ្ចឹងទៅខ្ទេចគុំអាស័យមកគុំហើយដល់តែមានភ្លើងអីរៀងច្រើនអញ្ចឹងតាមធម្មតាឃើញកណូភ្លើងច្រើនខាងអ្នកនៅចិត្តហ្នឹងគេនាំគ្នាមកមើលហើយក៏ប្រាប់ថាមានអាបហើយដល់ពេលទៅសួរថាណាអ្នកឃើញហើយមិនសុកបានទៅជាប់ហ្នឹងហើយពូមួយដែលទៅហៅមេភូមិហ្នឹងក៏ថានេះអាអូន2នាក់នេះឃើញហើយក៏ថាឥឡូវឯងបានប៉ះស្អីអត់ប្អូនតេងក៏ថានេះទឹកមាត់របស់យាយមិញហ្នឹងគាត់ស្រក់លើស្មាប្អូនខ្ញុំហើយខ្ញុំយកដៃទៅប៉ះខ្លួនឆ្អាបស្អុយតែនេះដល់ពេលផ្អើលដល់ឪពុករបស់ប្អូនតេងហើយឪពុកគាត់មកដល់គាត់ថាអត់កើតទេក៏នាំគាត់ហើយនឹងប្អូនគាត់នឹងទៅវត្តឲ្យព្រះសង្ឃស្រោចទឹកផងហើយមានជាខ្សែកថាខ្សែអីចងព័ទ្ធជំវិញគាត់ផងហើយក៏មិនដឹងថាព្រះសង្ឃធ្វើកិច្ចអីខ្លះទេហើយតាំងពីថ្ងៃហ្នឹងមកឪពុកគាត់ក៏មិនដែរប្រើគាត់ឲ្យទៅទិញសាច់ពិសេសឬក៏ទៅណាទាំងយប់ចឹងគឺអត់ដែរប្រើទៀតទេហើយចំពោះលោកមេភូមិនិងអ្នកស្រុកអ្នកភូមិវិញបានទៅផ្ទះយាយបិណ្ឌទាំងយប់ថាតើមើលផ្ទាល់ថាពិតជាយាយបិណ្ឌមែនអត់ហើយពេលដែលទៅដល់ហ្នឹងឃើញតែរូបរាងកាយរបស់គាត់ទេហើយលោកមេភូមិគាត់ក៏និយាយថាឥឡូវនៅសល់តែរូបរាងកាយរបស់គាត់យើងបូជារូបរាងកាយហ្នឹងឲ្យគាត់ទៅហើយពេលបន្ទាប់ពីបូជារូបរាងកាយយាយបិណ្ឌរួចលោកមេភូមិក៏ដុតកំទេចខ្ទមរបស់យាយបិណ្ឌចោលហើយតាំងពីថ្ងៃហ្នឹងមកអ្នកស្រុកអ្នកភូមិមិនដែលមានពពួកខ្មោចព្រាយឬក៏អាបធ្មប់ណាមកលងបន្លាយគឺអត់មានទេហើយចំពោះសាច់រឿងរបស់ប្អូនតេងគឺមានត្រឹមតែប៉ុណ្ណឹងបើសិនជាការនិយាយរបស់ខ្ញុំមានពាក្យខុសឆ្គងត្រង់កន្លែងណាមួយសូមពុកម៉ែបងប្អូនមានការយកយល់អធ្យាស្រ័យពីខ្ញុំសូមអរគុណសូមគោរពលា